ពលរដ្ឋខ្មែរយ៉ាងច្រើនកកគាំទ្រចំពោះវិធានការចាប់ក្មេងទំនើបអុកឡុកសង្គមយកទៅដាក់ជួរមុខជួយកិច្ចការងារវិរៈកងទ័ពដោយគ្រាន់តែសម្ដេចថាបតីលោកប្រកាសគ្រងឲ្យមានវិធានការចាប់ក្មេងទំនើបអុកឡុកសង្គមយកទៅដាក់ជួរមុខជួយកិច្ចការងារវិរៈកងទ័ពនឹងគឺថាប្រជាពលរដ្ឋខ្មែរសាទរមែនតែម្ដងគាំទ្រឲ្យមាននៅវិធានការមួយនេះដែលនេះសបញ្ជាក់ឲ្យឃើញថាក្នុងសង្គមខ្មែរប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសគ្រប់ទិសទីតែម្ដងអត់គាំទ្រសកម្មភាពក្មេងទំនើបនៅក្នុងប្រទេសកម្ពុជានោះទេអញ្ចឹងឲ្យគ្រាន់ក្មេងទំនើបទាំងឡាយល្មមភ្ញាក់ខ្លួនឡើងហើយឈប់ធ្វើអាចរិតបងធំបងទូចដើរពៀលាអាវ៉ាខ្សែបង្កភាពអនាធិបតេយ្យនៅក្នុងសង្គមតាមរយៈសកម្មភាពដើរកាប់ចាក់កាប់សម្លាប់គ្នាអីទៀតនឹងទៅពីព្រោះអីសកម្មភាពទាំងនេះគ្មានពីណាគេគាំទ្រនឹងឲ្យតម្លៃនោះទេបងម៉ៃល្មមកែប្រែខ្លួននេះកុំដល់តែឃើញក្តាមមឈូសបានស្រក់ទឹកភ្នែកណាល្មមយកអាពេលវេលាដ៏មានតម្លៃគ្រប់វិនាទីដែលបានមកពីការលះបង់របស់វីរៈកងទ័ពយើងនៅឯជួរមុខហ្នឹងយកពេលវេលាហ្នឹងទៅរៀនសូត្របដិបដាសមត្ថភាពខ្លួនឯងឲ្យคล้ายទៅជាធនធានដែលមានតម្លៃសម្រាប់សង្គមជាតិដែលសង្គមជាតិអាចពឹងផ្អែកបានណាកុំតែធ្វើសកម្មភាពបំពុលសង្គមទៅជាបន្ទុករបស់សង្គមជាតិក៏ដូចជាម្ដាយឪពុកថែមទៀត